សុជាតិបាទបងប្អូនហ្វេនកីឡាករច្រើនណាស់ណាបាទផ្ទាំងទស្សនីយភាពកាលពីទឹកទី1នេះបើកឆាកដំបងបាទគេហៅថាថ្វាយផ្កាក្បាច់មិញនេះហើយក៏បាទម៉ារីអូជូនផ្កាហើយក៏សម្បត្តិជូនផ្កាមកតងទៅវិញអត់ទៅនេះដើរចូលពីម៉ារីអូមួយដៃនេះពេញកញ្ចប់មាត់បាទកន្លែងហូបបាទសម្បត្តិបេះចូលទៅនេះរៀងទាញហក់ពុះមកឯងបាទក្បាច់នេះសម្បត្តិអាសាប្រើមែនទែនអូទៅនេះបាទហើយក៏ឆ្វេងស្ដាំពីពេញសម្បត្តិបាទស្ដាំទៅនេះប៉ើងប៉ើងហើយក៏ស្ដាំឆ្វេងឆ្វេងស្ដាំបាទម៉ារីអូរាប់លើកទី1ទៅទឹកចេញក្រៅ second out ហ្គេនស្មើគុណខ្មែរគូទី6ដែលជាគូអន្តរជាតិកង់ចេញមេរៀនរំអស្រុកខ្មែរអេស្ប៉ាញទឹកទី2រ៉ាវទី2ចាប់ផ្ដើមបាទដើមទឹកឥឡូវនេះដើរចូលពីក្បីព្រៃម្ចាស់ឡានប៊ូស្រងដើរចូលពីសម្បត្តិសម្បត្តិដើរចូលដើរស្ដាំមួយពីសម្បត្តិចូលចាប់ពីម៉ារីអូអរុញចោលមួយពីម៉ារីអូចូលមកដៃទាញទាញទាញហើយដើរឆ្វេងស្ដាំឆ្វេងស្ដាំអូអើយបាត់បពីម៉ារីអូបាទ5ដៃជាប់គ្នាពីសម្បត្តិពីសម្បត្តិដើរចូលសេដាថ្វាយផ្កាវាយផ្កាហើយក៏ចាក់ជង្គង់ស្ដាំមួយពីម៉ារីអូសងស្ដាំមកវិញពីសម្បត្តិបាទកុំឲ្យចាញ់រងប្រចាំឆ្វេងអត់ត្រូវសេដាថ្វាយផ្កាមួយទាញទាញទាញហុចកន្លែងកាយប្រឡងបាទតាមពុទឹកឆ្វេងបាទគេហៅថាហនុមានដកប្រខណ្ឌអូសេដាថ្វាយផ្កាចូលពេញរងប្រចាំស្ដាំពីសម្បត្តិបាទម៉ារីអូម៉ារីអូកំពុងតែបាទអោនមុខអោនមុខចាំសងបោះជង្គង់ស្ដាំពីម៉ារីអូបាទជង្គង់នឹងហើយបាទដែលធ្លាប់ឈ្នះកីឡាករយើងអូយទឹកទី2កាន់តែរំថើនលោកឆ្វេងពីម៉ារីអូតើឆ្វេងអត់ត្រូវអអត់ត្រូវគៀបបាទឆ្វេងស្ដាំពីម៉ារីអូមកវិញអញ្ញាកណ្ដាលបបែកបន្ទាប់ពីតាក់ដៃគ្នាមួយប្រាវបោះជង្គង់ស្ដាំពីម៉ារីអូអលោកឆ្វេងពីម៉ារីអូដើរចូលពីពេញសម្បត្តិពេញសម្បត្តិដើរចូលអដើរចូលហើយដើរស្ដាំដើរស្ដាំដើរចូលនេះពីពេញសម្បត្តិម៉ារីអូនេះបោងមុខវិញហើយចូលស្ដាំម្ដាយពីពេញសម្បត្តិបាទពាក់កណ្ដាលផ្លូវទឹកទី2អូ You the corner 1 2 3 4 5 6 7 8 9 10វ៉ាវស្នៀតខ្មែរណាស់បាទចូលរួមសោកស្ដាយដល់ម៉ារីអូផងបងប្អូន